ចាំកងកម្លាំងបន្ថែមទៀតបាទហើយក្នុងនាមជាប្រជាពលរដ្ឋម្នាក់សូមគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះការការពារនៅបូរណភាពទឹកដីរបស់បងបងពូពូដែលជាកងកម្លាំងហើយសូមឲ្យទទួលបាននៅជោគជ័យនៅក្នុងបេសកកម្មការពារទឹកដីដែលជាទឹកដីរបស់ប្រជាជនបាទហើយក្នុងនាមជាប្រជាពលរដ្ឋម្នាក់សូមគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះការការពារនៅបូរណភាពទឹកដីរបស់បងបងពូពូដែលជាកងកម្លាំងហើយសូមឲ្យទទួលបាននៅជោគជ័យនៅក្នុងបេសកកម្មការពារទឹកដីដែលជាទឹកដីរបស់ប្រជាជនបាទហើយក្នុងនាមជាប្រជាពលរដ្ឋម្នាក់សូមគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះការការពារនៅបូរណភាពទឹកដីរបស់បងបងពូពូដែលជាកងកម្លាំងហើយសូមឲ្យទទួលបាននៅជោគជ័យនៅក្នុងបេសកកម្មការពារទឹកដីដែលជាទឹកដីរបស់ប្រជាជនបាទហើយក្នុងនាមជាប្រជាពលរដ្ឋម្នាក់សូមគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះការការពារនៅបូរណភាពទឹកដីរបស់បងបងពូពូដែលជាកងកម្លាំងហើយសូមឲ្យទទួលបាននៅជោគជ័យនៅក្នុងបេសកកម្មការពារទឹកដីដែលជាទឹកដីរបស់ប្រជាជនខ្មែរយើងបាទសូមជូនពរឲ្យជោគជ័យសូមទេវតាតាមថែរក្សាទាំងអស់គ្នាបាទ។